កោះត្រល់ជាកោះដ៏ធំមួយដែលមានចម្ងាយប្រមាណជា15គីឡូម៉ែត្រពីទឹកដីខេត្តកំពតបានក្លាយជាកោះឋានសួគ៌ថ្មីមួយរបស់វៀតណាមដែលកំពុងតាក់ទាញភ្ញៀវទេសចរចម្រុះពណ៌នៅពេលដែលពលរដ្ឋខ្មែរមួយចំនួននៅតែទន្ទឹងរត់មាត់ថាជាអតីតកោះរបស់កម្ពុជាហើយពេលខ្លះក៏នាំគ្នាគិតថាកោះត្រល់នៅតែជាកោះរបស់ខ្មែរបើទោះបីជាឈ្មោះផ្លូវការនៅលើផែនទីវៀតណាមជាកោះហ្វូកុករាប់សិបឆ្នាំរួចទៅហើយក្តី ដើម្បីឈ្មោះទៅកោះហ្វូកុកពលរដ្ឋខ្មែរមានជម្រើសពីរធ្វើដំណើរតាមយន្តហោះពីភ្នំពេញទៅកាន់ទីក្រុងហូជីមិញរួចបន្តហោះទៅកាន់កោះហ្វូកុកតែម្ដងឬក៏ធ្វើដំណើរដោយរថយន្តចេញពីភ្នំពេញទៅកាន់ព្រំដែនប្រេចាក់ក្នុងទឹកដីខេត្តកំពតរួចបន្តដំណើរទៅកាន់កំពង់ផែក្រុងហាទៀងរបស់វៀតណាមអតីតខេត្តពីមទឹកដីកម្ពុជាក្រោមដែលចំណាយពេលសរុបចន្លោះពី 5 ទៅ 6 ម៉ោងរួចធ្វើដំណើរបន្តដោយជីកប៉ាល់ឬហៅថាទូកលឿនដែលត្រូវបានចំណាយពេល 1 ម៉ោង 10 នាទីថែមទៀត នៅក្នុងចម្ងាយផ្លូវទឹក 45 គីឡូម៉ែត្រហេតុអ្វីបានជាគេចង់ទៅកោះត្រល់ពលរដ្ឋខ្មែរមានមតិពីរខ្វែងគំនិតគ្នាមតិមួយថាគាត់ទៅលេងកោះត្រល់ដើម្បីឲ្យដឹងថាគេអភិវឌ្ឍកោះនោះដល់កម្រិតណាហើយឯមតិមួយទៀតថាដាច់ខាតគាត់មិនទៅជន់ទឹកដីកោះត្រល់ឡើយក្នុងមួយជីវិតដោយគិតថាមិនគួរបញ្ចូលលួយក្នុងហោប៉ៅវៀតណាមបន្ថែមទៀតឡើយយ៉ាងណាក៏ដោយអ្នកដែលទៅកោះត្រល់ភាគច្រើនចង់ស្វែងយល់រឿងរ៉ាវពាក់ព័ន្ធប្រវត្តិសាស្ត្រ
កោះដែលធំជាងគេបង្អស់នៅក្នុងប្រទេសហើយក៏ជាកោះដែលខ្លួនគិតថាមានឆ្នេរសមុទ្រសស្អាតរហូតដាក់រហស្សនាមថាកោះគុជហើយតាមរយៈគម្រោងអភិវឌ្ឍន៍និងសន្ទុះសាងសង់នៅពេលបច្ចុប្បន្នកោះត្រល់អាចនឹងវាដាច់កោះនៅកម្ពុជាទាំងអស់ហើយវៀតណាមអាចនឹងបង្វែរកិច្ចប្រជុំធំៗមួយចំនួនទៅទីនោះនៅប៉ុន្មានឆ្នាំខាងមុខក៏ប៉ុន្តែសម្រាប់ខ្មែរវិញកោះត្រល់នៅតែមិនអាចស៊ីដាច់ឆ្នេរនៅតាមកោះជាច្រើនទៀតនៅក្នុងទឹកដីរបស់ប្រទេសកម្ពុជាឡើយមានអ្វីនៅលើកោះត្រល់រហូតមកដល់ខែមេសាឆ្នាំ2019សន្តិការប្រណិតប្រណិតលំដាប់ផ្កាយ5មិនតិចជាង4ទេបានសាងសង់រួចរាល់នៅទីនោះក៏មានកន្លែងកំសាន្តសម្រាប់ក្មេងនិងមនុស្សចាស់ដែលមានឈ្មោះថា Winpearland មានផ្សាររាត្រីមានទឹកត្រីកោះហ្វូគុកគុជខ្យងកាហ្វេអោបសម្រាប់បុរសដែលចង់ស្គាល់រសជាតិកាហ្វេពិតនិងកាហ្វេថែមសាច់ផ្នែកសាសនាវិញមានវត្តមួយដែលគេអះអាងថាជាវត្តខ្មែរត្រូវបានគេដាក់ឈ្មោះថាពោធិបារាមកោះហ្វូគុកហើយក៏មានលោកកម្ពុជាក្រោម3អង្គគង់នៅទីនោះយោងតាមការធ្វើជំរឿននៅឆ្នាំ1989គេរកឃើញពលរដ្ឋខ្មែរក្រោមនិងខ្មែរកណ្ដាលយើងប្រមាណជាង300គ្រួសារហើយរហូតដល់ឆ្នាំ2014ចំនួនបានថមថយមកត្រឹម200គ្រួសារនៃចំនួនពលរដ្ឋវៀតណាមសរុបប្រហែល 100,000 គ្រួសារកោះត្រល់មានទំហំប៉ុន្មានរាប់សិបឆ្នាំមកហើយពលរដ្ឋខ្មែរតែងធ្វើការប្រៀបធៀបផ្ទៃដីកោះមួយនេះទៅនឹងទំហំផ្ទៃក្រឡាទាំងមូលរបស់ប្រទេសសិង្ហបុរីកោះត្រល់មានទំហំ574គីឡូម៉ែត្រការ៉េនិងមានប្រជាពលរដ្ឋសរុបជាង 100,000 នាក់កំពុងរស់នៅបច្ចុប្បន្នដោយឡែកប្រទេសសិង្ហបុរីមានទំហំ 721.5 គីឡូម៉ែត្រការ៉េហើយពលរដ្ឋមានជាង 5 លាននាក់វៀតណាមបានបង្ហើបពីគម្រោងអភិវឌ្ឍកោះត្រល់ឲ្យទៅជាសិង្ហបុរីទី2ក៏ប៉ុន្តែបើតាមការអង្កេតនាពេលបច្ចុប្បន្ននេះហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់និងលំនៅឋានស្អេកស្កះជាប់ដងផ្លូវអាចធ្វើឲ្យមហិច្ឆតារបស់វៀតណាមនៅឆ្ងាយដាច់កន្ទុយភ្នែកពីសិង្ហបុរីមានព័ត៌មានក្រៅផ្លូវការបានបង្ហើបថាថ្នាក់ដឹកនាំវៀតណាមបានកោះប្រជុំមួយនៅថ្ងៃទី14ខែមេសាឆ្នាំ2019កន្លងទៅនេះនៅកន្លែងមួយមិនឆ្ងាយប៉ុន្មានពីកោះត្រល់ដើម្បីពិនិត្យលទ្ធភាពបង្វែរកោះត្រល់ទៅជាតំបន់ស្វយ័តដែលអនុញ្ញាតឲ្យបរទេសចូលមកវិនិយោគនិងអភិវឌ្ឍឲ្យបានលឿនជាទីបំផុតវៀតណាមគ្រប់គ្រងកោះត្រល់ដោយវិធីណានៅឆ្នាំណាប្រវត្តិរឿងរ៉ាវពិតជាវែងឆ្ងាយពិបាកនឹងរាយរាប់ឲ្យអស់សេចក្តីតែយើងព្យាយាមសង្ខេបខ្លីថាដោយសារតែបារាំងបានសម្រេចបែងចែកដែនដីទឹករដ្ឋបាលគ្រប់គ្រងរវាងកម្ពុជានិងវៀតណាមនៅឆ្នាំ1939នោះហើយដែលជាដើមចមនៃការអនុញ្ញាតឲ្យវៀតណាមគ្រប់គ្រងទឹកដីកោះត្រល់ពេលនោះខ្មែរយើងស្ថិតនៅក្រោមអាណានិគមបារាំងនៅឡើយអ្នកស្នេហាជាតិខ្មែរឬវីរៈជនខ្មែរជាច្រើនរូបមានដូចជាអាចារ្យហែមជីវមានដូចជាពូកំបោលោកប៊ុនច័ន្ទមលត្រូវបានបារាំងចាប់និងដាក់ពន្ធនាគារនៅគុកកោះត្រឡាចដែលស្ថិតនៅប៉ែកខាងត្បូងឈៀងខាងកើតនៃព្រៃនគរឬទីក្រុងហូជីមិញសពថ្ងៃដោយសារតែការបះបោរប្រឆាំងនឹងបារាំងនៅជំនាន់នោះកោះត្រឡាចយួនហៅថាកងដាវឬកងសឹងបារាំងហៅថាពូលូកងដោអ្នកនយោបាយនិងថ្នាក់ដឹកនាំខ្មែរជាច្រើនរូបបានទាញហេតុផលរៀងៗខ្លួនដើម្បីបញ្យល់ថាមូលហេតុអ្វីបានជាកោះត្រល់របូតទៅវៀតណាមបញ្ហាទឹកដីនិងព្រំដែនមិនខុសពីចម្រៀងមួយបទដែលតែងមិនចេះចប់នោះទេវាជារឿងតភាកវែងជាងរឿង1001យប់
ដែលជជែកមិនចេះអស់និងមិនចេះហើយចំនួនប្រវត្តិសាស្ត្រទូកលាចាក់កំពុងពលរដ្ឋខ្មែរដែលឈានជើងមកដល់កោះត្រល់តែងជញ្ជក់មាត់ស្ដាយក្រោយតែហេតុអ្វីបានជាកោះខ្មែរយើងធ្វើឲ្យធ្លាក់ទៅដៃវៀតណាមចំនួនដែនដីនិងដែនទឹកមិនមែនជារឿងថ្មីរបស់កម្ពុជាហើយក៏មិនមែនជារឿងចម្លែករបស់ពិភពលោកដែររដ្ឋមន្ត្រីបច្ចុប្បន្ននេះមានប្រទេសជាច្រើនមិនថាប្រទេសតូចឬក៏ប្រទេសធំប្រទេសអ្នកមានឬក៏ប្រទេសអ្នកក្រនោះ
sạch. Hỏi bởi tiết khách có trở bàn bắt bóng đàn đầy khách, rứ bóng không chất bóng bóng cháu đời khuyên cả tàu vá. Đôi xa tại hẹt Paul tha vì hút mặt tập hiếp nâng đọc sạch, rứ bóng nữ tỷ trở bởi mô thôn thiên tăng ốc. Đại miến, rùm tiên chỉ vật bổ rốt khuôn ánh phóng, đâm bây thua xứng kriêm đàn đàm dọc đấy rứ có mùi chấm này nà nụ mục vinh. Bài một rừng có trò vinh, Obama tha khmai nơi tay chỉ nạ cực cồng. Tại ách miến sẽ thay khmai dương nà mà nẹ, dọc mà áp hi vọt trung trí thông bà rửa tế. Nơi bế đại miến có khmai chất học dập tiết, hạ đồ chia bùm toàn miến nẹ vì nà dọc thông bật bà cót, bà cóp đòi tu sản nạ vì sai dù ông vay nè lời. Mà hà sẽ thay Việt Nam mà rút, Smooth Pad nhạt vốn, chỉ nẹ chùm nuôn để thua bộ xí chứ, nâng chùm nuôn xem xinh tiết chùm mùi lao đường Campuchia. Bạn chùm này tuân chỉ tràn lưu cả áp hi vọt đồng bọn tế xí cho chỉ tràn còn lại khả nông bộ tế Việt Nam. Đói mình trâm tay thua xuân thạc kia pro nất lâm đập cài pram tí. Tại áp hi vọt chỉ chừng cao, riêng chóm hết thà rời chân xung bọn cổ vi sáy. Bọn cá chỉ krong tế xí cho thầm ấy, nâng chỉ còn lại để ai tự tùa mê được nông bị phốp lúc, xâm rạp cách bởi chung thông thông bàn. Việt Nam bàn bắt đầu đầm lại cấp bước đòm hà sẽ thay rụp ní để bàn chúi lực một mọt rồi bỏ bỏ tí nâng bởi chiếc bộ rốt khuôn. Giang nạc của đòi chốt dưng kết thà, bà khám ai ai dô cả đàn này có trò, chứ chúm đôi chạp đám đâm bây bóng vai bị ca chí chạp rưu ca sóc sử đài ní. Tớ chỉ chăn tiện thầm mây mùi đâm bây bài khai có khám ai để nơi xe xó, ôi tớ chỉ có thàn xúa có nơi cái đầy sở máy, nâng có nơi cái đầy sở bấn. Chứ chiếng sở máy rồi bỏ đầy khliệt ngay, sen ngay, hồi mình áp hi vọt rồi bỏ đầy cầm phúng tay miền được nông đầy.